Nơi tôi tế bên tay con srei Marima, miễn xâm rõ rõ sát, nâng miễn xâm rõ tập hiếp mình tranh mặt đáy nụ tì. ប្រិយមិត្តអ្នកគាំទ្រប្រកាសជាបានស្គាល់ជាជាមិនខានជាមួយនឹងតារាសម្ដែងស្រីហ្វីលីពីនដល់ល្បីឈ្មោះនាងម៉ារៀនរីវ៉ារ៉ាដែលគ្រប់គ្នាស្គាល់ថាជាម៉ារីម៉ាហើយនាងក៏ជាភរិយារបស់លោកឌីងដុងដេសដែលជាតារាសម្ដែងមួយរូបព្រមទាំងមានកូនប្រុសស្រីចំនួន 2នាក់ផងដែរដោយឡែកបើក្រឡេកទៅមើលកូនស្រីច្បងដែលមានឈ្មោះថាហ្សៀដែលមានអាយុ 6 ឆ្នាំប៉ុន្តែបើនិយាយអំពីសម្រស់វិញគឺពិតជាស្រស់ស្អាតនិងគួរឲ្យស
camera ហើយ សម្រាប់ តម្លៃ ខ្លួន ថត ឲ្យ spot នីមួយៗ វិញ គឺ មាន តម្លៃ កប់ ប្រពក ដែល ធ្វើ ឲ្យ Zia ទទួល នៅ ប្រជា ប្រិយភាព ពី ពេញ ប្រទេស និង ក្រៅ ប្រទេស ហើយ គេ ក៏ សង្ឃឹម ថា តារា ស្រី តូច មួយ នេះ នឹង អាច ក្លាយ ជា តារា ដ៏ ល្បី ឈ្មោះ និង មាន ភាព លេច ធ្លោ ខ្លាំង ទៅ ថ្ងៃ អនាគត ផង ដែរ ញ៉ាំ ទឹក ដោះ គោ AD មួយ ថ្ងៃ មួយ ដង ជួយ ខួរ ក្បាល ធ្វើ ឲ្យ កុមារ ឆ្លាត វៃ ឆ្នាំ លាប គុណភាព ល្អ បំផុត អុយ 90 ផ្ដល់ ពណ៌ ភ្លឺ ស្អាត ដូច ចិត្ត Cosmiclubricant, my type of cheese upon.